សួស្តីបងប្អូនថ្ងៃនេះមកបងប្អូនផលដើមមកណាបងប្អូនដើមរបស់យើងឃើញថាថ្ងៃនេះយើងទុំគួរសមដែរទុំច្រើនដោយសារយើងអត់បេះសំអត់បេះចឹងថ្ងៃនេះយើងទុំទុំច្រើនហើយបេះមិនបានចង់នេះបានចង់កន្លះកតោដែរ នេះវាចេញពីក្នុងវាទេយើងអត់មានបានហត់មកអឺចេញអឺផ្លែទេនៅយើងអត់មានតែងលេខតែងដើម្បីអឺហត់ចេញផ្លែវាទេយើងឲ្យវាផ្លែខ្លួនវាចេញអឺផ្កាខ្លួនវាត្មង យើងអត់បានតែងតុបតែងវាដើម្បីអឺឲ្យវាផ្លែច្រើនប៉ុន្តែឃើញថាវាផ្លែគួរសមគួរសមដែរហើយផ្លែមកវាផ្អែមហើយឈ្ងុយទៅដោយសារថាទីនេះតកតងអាកាសធាតុអាកាសធាតុខែនេះវាវាក្តៅដល់អញ្ចឹងវាទឹកអីវាអត់ទៅមានទឹកអឺជូរអត់មានអីទេអញ្ចឹងវាផ្អែមដូចវាល្អរសជាតិផ្អែមឈ្ងុយបងប្អូន ផ្លែទុំច្រើនហើយចាបគាត់មកបំបាច់រាល់ថ្ងៃវាលឿនជាងយើងទៀតហើយយើងបេះតាតាម៉ោង7ហើយគឺវាបេះមុនយើងហើយនឹងចាបពីលឿនណាស់អញ្ចឹងបើយើងចង់បេះឲ្យបានច្រើនដល់យើងបេះអឺ បេះមុនចាបពលបងចាបនេះច្រើនណាស់ហើយបងបងប្អូនអាចមានដើមមានដើមនៅផ្ទះទុកឲ្យកូនទុកឲ្យប្រពន្ធឲ្យគ្រួសារហូបនឹងល្អសម្រាប់សុខភាពវាបើកប់ឈាម វាល្អសម្រាប់អឺដូចថាយើងទល់លាមកទល់អីល្អមានវីតាមីនច្រើនហើយបងប្អូននេះស្រួលដាំហ៎បងប្អូនយើងដាក់តាក្នុងធុងពេត្រូក្នុងផើងក៏បានហូបដែរគាត់ថាក្នុងក្នុងផើងបើយើងអត់ចេះ អត់មានអាប្រើជីអត់ចេះប្រើជីអត់ចេះអីផ្លែវាផ្លែដូចគ្នាគាត់ថាផ្លែរបស់វាផ្លែទូចផ្លែទូចវាអត់ធំវាផ្លែទូចទូចហើយបើយើងចេះធ្វើជីខ្លួនយើងធ្វើជីចំជាតិធ្វើអីជីហ្នឹងអឺគឺថាផ្លែវាធំ ទោះជាដាំនៅក្នុងផើងក៏ផ្លែវាធំដែរអញ្ចឹងអឺការដាំមើលនេះ វាបើយើងដាំនៅលើដីផ្ទាល់យើងមិនចាំមានទីសាស្ត្រច្រើនទេគ្រាន់តែស្រោចទឹកស្រោចទឹកដាក់ជី អាចគួរអាចមន់អីចឹងទៅក៏នៅតាមជនបទវាដីយើងល្អផង ដាក់ដាំទៅដើមវាល្អត្មងសំខាន់ទឹកនៅតាមជនបទប្រប្រៃតែហ្នឹងគឺទឹកទឹកសំខាន់ណាស់ ចង់បានពូជអាចទាក់ទងបានខ្ញុំមានក្រុមការងារដែលគាត់អឺមានពូជច្រើនចង់បានអាចទាក់ទង OK អរគុណច្រើន។